ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី2នៃព្រះរាជពិធីបុណ្យអុំទូកអំបងនឹងសែនព្រះខែហើយនេះគឺជាទិដ្ឋភាពតាមផ្លូវទៅមើលការប្រណាំងទូកងទោះបីជាឥឡូវនេះគឺម៉ោង11ថ្ងៃត្រង់តែក៏មានបងប្អូនមកទស្សនានិងគាំទ្ររួមទាំងអ្នកលក់ដូរជាច្រើនកុះកលដើម្បីជាកម្លាំងចិត្តនិងការលើកទឹកចិត្តដល់បងប្អូនអ្នកអុំទូកឲ្យមានកម្លាំងចិត្តខំប្រឹងប្រែងតស៊ូដើម្បីយកជ័យជំនះចំណែកការតុបតែងនៅខាងលើវិញគឺពិតជាស្រស់ស្អាតមែនទែនបើសិនជាពេលយប់វិញកាន់តែស្រស់ស្អាតជាងនេះថែមទៀតហើយឥឡូវយើងកំពុងតែធ្វើដំណើរឆ្ពោះទៅមុខបរមរាជវាំងហើយនៅតាមផ្លូវគឺមានបងប្អូនអាជីវករលក់ដូរច្រើនណាស់មានទាំងទឹកសុទ្ធមានទាំងនំប៉័ងមានទាំងប្រហិតមានទាំងមួកមានទាំងខោអាវគឺមានការលក់ដូរច្រើនកុះកលខ្លាំងមែនទែនដាចោះដាឡើងក៏ក្លែកឃើញពុទ្រាខ្មែរយើងដែលមានរសជាតិជូរអែមឆ្ងាញ់ហើយក៏ពុទ្រាធម្មជាតិទៀតអ៊ំស្រីគាត់ប្រាប់ថាពុទ្រាគាត់ដាំខ្លួនឯងហ្មងហើយរសជាតិនិយាយពីជូរអែមឆ្ងាញ់ជាតិនោះមហាសានជាតិបន្ទាប់ពីសួននាំតម្លៃហើយអស់ហើយខ្ញុំក៏បន្តដំណើរទៅកាន់មុខបរមរាជវាំងដើម្បីរកកន្លែងគួរសមមើលការប្រណាំងទូកហើយបងប្អូនប្រជាជនក៏មកជាច្រើនកកមានទាំងអ្នកលក់មានទាំងអ្នកទិញមានទាំងបងប្អូនមកគាំទ្រទូករបស់ខេត្តគាត់មួយមួយការលក់ដូរក៏ច្រើនមកមានញឹកដូចបងប្អូនបានឃើញក្នុងវីដេអូអញ្ចឹងបងប្អូនមានទាំងក្មេងចាស់ប្រុសស្រីគឺថាមកគាំទ្រនឹងការលើកទឹកចិត្តខ្លាំងមែនតែនតែម្ដងហើយខ្ញុំក៏បន្តរកកន្លែងគួសមឥឡូវនេះឃើញកន្លែងមួយដែលអាចថាយើងឈរមើលស្រួលហើយបងប្អូនអើយឥឡូវចូលមើលទូកទាំងអស់គ្នាដូចសាខ្ញុំយកកូនស្រីខ្ញុំទៅដែរហើយគាត់មើលអត់សូវឃើញច្បាស់ខ្ញុំក៏សម្រេចចិត្តអៀវគាត់ដើម្បីឲ្យគាត់បានមើលឃើញការប្រណាំងទូកឲ្យកាន់តែច្បាស់ឡើងនិងទទួលអារម្មណ៍សប្បាយរីករាយដូចបងប្អូនជាច្រើនដែលបានទៅទស្សនាទាំងអស់គ្នាអញ្ចឹងI'm going to go to the hospital.
នុកខ្ញុំហងក៏អីកាន់ខ្លាំងยกขึ้นไปหน่อยចាបងប្អូនបន្ទាប់ពីមើលទូកហើយឃើញខ្លោងទ្វារការរៀបចំតុបតែងផ្សេងៗគឺស្រស់ស្អាតណាស់ក៏នាំកូនស្រីមកឈរកាច់រឹកកាច់រៀងដើម្បីថតរូបទុកជាអនុស្សាវរីយ៍និងថតរូបដើម្បីឲ្យបងប្អូនបានទស្សនាอ่ะคานาดาวัยI'm going to go to the hospital.
ដល់ទីមួយគឺបាយធ្វើឥឡូវការមើលទូករបស់នាងខ្ញុំក៏បានបញ្ចប់រួចរាល់ហើយដែរសម្រាប់ថ្ងៃទី2ពួកខ្ញុំក៏រៀបចំខ្លួនដើម្បីទៅផ្ទះនិងជូនកូនមកថតលេងមុខបរមរាជវាំងមុនទៅផ្ទះអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ